បាទសូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំបាទនឹងធ្វើការ review ជាមួយទៅនឹងកម្មវិធីមួយគឺមានឈ្មោះថា Premiere បាទ Premiere នេះគឺជាកម្មវិធីដែលវាចេញមកយូរហើយបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនដែលតែងតែតាមដាននៅ channel របស់ខ្ញុំបងប្អូនពិតជាស្គាល់ហើយជាមួយទៅនឹងកម្មវិធី Premiere អូខេអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងធ្វើការបញ្ជាក់ទៅដល់ពុកម៉ែបងប្អូនថាការរកលុយជាមួយ Premiere គឺវាមានភាពងាយស្រួលមែនទែនក្នុងការរកលុយជាមួយវាបាទហើយមួយទៀតគឺយើងអាចធ្វើការបញ្ចូលកាតទូរស័ព្ទបានដោយបានពិតប្រាកដបាទគឺវាផ្ញើយើងភ្លាមតែម្ដងបាទអូខេនេះគឺជា ballet របស់ខ្ញុំបាទគឺខ្ញុំមាន$2.42 សេនបាទនេះគឺជាប្រវត្តិនៅក្នុងការដកលុយរបស់ខ្ញុំការវាមិនទាន់អាប់ដេតទេណាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងឥឡូវនេះគឺវាមានការអាប់ដេតគឺវាឲ្យយើងដកចាប់ពី$5ឡើងទៅបាទនេះបងប្អូនទាំងអស់គ្នាឃើញទេគឺយើងដាក់ដល់ mobile top up បងប្អូនទាំងនេះបាទគឺយើងអាចធ្វើការដកចាប់ពី$5ឡើងទៅអូខេចឹងបងប្អូនអាចចូលខាងក្រោម description ចំពោះបងប្អូនដែលចង់លេងជាមួយទៅនឹងកម្មវិធីមួយនេះណាបងប្អូនទាំងគ្នាបាទបងប្អូនចង់លេងជាមួយកម្មវិធីមួយហ្នឹងគឺបងប្អូនអាចចូលខាងក្រោម description នឹងឃើញ link មួយខ្ញុំដាក់ថា link ចូលឈ្មោះបងប្អូនអាចចូលទៅតាម link ហ្នឹងទៅហើយធ្វើការចូលឈ្មោះលេងតាមជាមួយកម្មវិធីហ្នឹងបាទគឺវាងាយស្រួលមែនតើយើងគ្រាន់តែធ្វើការឆ្លើយទៅនឹងសំណួរគឺយើងទទួលបានលុយតែម្ដងបាទនេះគឺក្នុងមួយសំណួរគឺយើងទទួលបាន3សេនបងប្អូនទាំងអស់គ្នាបាទក្នុងមួយសំណួរគឺយើងទទួលបាន3សេនអញ្ចឹងយើងអាចចូលមកឆ្លើយវិញជារៀងរាល់ថ្ងៃទាំងអស់គ្នាបានបាទអូខេអញ្ចឹងការឆ្លើយសំណួរនេះគឺវាមិនថាបងប្អូនឆ្លើយខុសឬក៏ឆ្លើយត្រូវទេគឺយើងទទួលបានសាច់ប្រាក់ដូចគ្នាណាអូខេអញ្ចឹងខ្ញុំនឹងបង្ហាញទៅដល់ពុកម៉ែបងប្អូនពីការឆ្លើយទៅនឹងសំណួរអូខេចឹងបងប្អូនបន្ទាប់ពីបងប្អូនចូលមកកាន់សំណួរឃើញសំណួរអស់ហ្នឹងហើយបងប្អូនចូលមកកាន់នេះមកបាទបងប្អូនចូលក្នុងទាំងអស់ហ្នឹងបងប្អូនជើមួយណាក៏បានដែរបាទអញ្ចឹងខ្ញុំសូមឆ្លើយដេញមកបាទឆ្លើយពីចាប់ពីនេះទៅក្រោមមកបាទបន្ទាប់មកចេញនៅបែបនេះគឺយើងចុចលើពាក្យថា start now បាទយើងចុចលើពាក្យ start now អូខេធ្វើការរកចាំបន្តិចសិនបាទអូខេអញ្ចឹងចំពោះបងប្អូនដែលមិនទាន់បានចុច subscribe បងប្អូនចុច subscribe ម្នាក់មួយទៅបាទដើម្បីទទួលបាននៅវីដេអូថ្មីរាល់ការខ្ញុំបង្ហាញពាក់ព័ន្ធទៅនឹងការរកលុយបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺយើងអាចធ្វើការចុចមួយណាក៏បានយើងយក yes ក៏បាន no ក៏បានអូខេអញ្ចឹងយើងយកមួយណាយកទៅបាទយើងអត់ជាបញ្ហាទេខុសឬត្រូវគឺយើងទទួលបានសាច់ប្រាក់ដូចគ្នាណាបងប្អូនអូខេបាទអូខេអញ្ចឹងធ្វើការខ្ញុំសូមធ្វើការឆ្លើយបាទយើងធ្វើការឆ្លើយខុសឬត្រូវយើងអាចឆ្លើយបានបាទបន្ទាប់ពីយើងឆ្លើយចប់បាទបន្ទាប់ពីចប់គឺយើងចុចលើពាក្យថា submit បាទយើងចុចលើ submit ហ្នឹងមកអូខេបន្ទាប់មកយើងចុចលើពាក្យថា OK ទៀតបាទអូខេអញ្ចឹងវានឹងបាត់សំណួរបាទអញ្ចឹងវានឹង load មកវិញតែនៅពេលដែលវា complete វានឹងធ្វើការឲ្យយើងបាត់នៅសំណួរហ្នឹងហើយបញ្ជាក់ទៅដល់បងប្អូនមួយទៀតគឺថាការលេងនេះមិនមែនលេងភ្លាមបានលុយភ្លាមនោះទេបាទគឺវាធ្វើការរងចាំថាឆែកណាវាដូចជាមួយថ្ងៃរយៈពេល24ម៉ោងទើបវាផ្ញើលុយមកចូលក្នុង balance របស់យើងបាទអូខេអញ្ចឹងចំពោះបងប្អូនបាទបងប្អូនចង់លេងបងប្អូនចូលមកខាងក្រោម description របស់ខ្ញុំទៅណាអូខេអញ្ចឹងដូចជាវីដេអូនេះអត់មានអីបង្ហាញទៅដល់ពុកម៉ែបងប្អូនច្រើនទេបាទគឺខ្ញុំមានតែប៉ុណ្ណឹងបាទបើសិនជាបងប្អូនឆ្ងល់ត្រង់ណាបងប្អូនអាចតាក់ទងមកកាន់ Facebook page របស់ខ្ញុំបាទអូខេជួបគ្នានៅវីដេអូក្រោយណាបាយបាយ